កម្មវិធីសំឡេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុសម្បុកឃ្មុំ FM 105 MHz ចាប់ពីម៉ោង1រសៀលដល់ម៉ោង2រសៀលចា៎នាងខ្ញុំយ៉លីណេតសូមអនុញ្ញាតគោរពនឹងជំរាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចាថ្ងៃនេះគឺថ្ងៃសៅរ៍5កើតខែភទ្របទឆ្នាំរកានុក្តស័កពុទ្ធសករាជ2561ចាដែលត្រូវនឹងថ្ងៃទី26ខែសីហាឆ្នាំ2017លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដាពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននូវមេត្តាការព័ត៌មានជាមុនសិនដំណើររៀបគណៈបកសង្គ្រោះជាតិលោកស្រីកែសវណ្ណរតកំពុងបន្តចុះពង្រឹងការងាររបស់ឆ្នោតនិងរៀបចំរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានក្នុងខេត្តកំពង់ធំនាទីជួបជាមួយក្រុមប្រឹក្សាឃុំសង្កាត់នាទី100,000ពន្លឺដើម្បីស្ត្រីរួមជាមួយនឹងប្រសាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាបន្តសូមលោកអ្នកនាងតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តដូចតទៅលោកអ្នកនាងជាទីមេត្រីតំណាងរាស្ត្រគណបកសង្គ្រោះជាតិលោកស្រីកែសវណ្ណរតកំពុងបន្តចុះពង្រឹងការងាររបស់ឆ្នោតនិងរៀបចំរចនាសម្ព័ន្ធគណបកសង្គ្រោះជាតិនៅមូលដ្ឋានក្នុងខេត្តកំពង់ធំដើម្បីអនុវត្តកិច្ចការងារនៅមូលដ្ឋានឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតសរសេរនៅលើបណ្ដាញសង្គម Facebook លោកស្រីកែសវណ្ណរតតំណាងរាស្ត្រគណបកសង្គ្រោះជាតិបានលើកឡើងថាគណបកសង្គ្រោះជាតិត្រូវតែយកចិត្តទុកដាក់លើកិច្ចការនៅមូលដ្ឋានឲ្យបានខ្លាំងក្លាដើម្បីធានាថាគណបកសង្គ្រោះជាតិមានភាពរឹងមាំគ្រប់ផ្នែកនិងមានប្រជាប្រិយភាពកើនឡើងក្នុងដំណើរការបោះឆ្នោតនាពេលខាងមុខនេះលោកស្រីបន្តថាលោកស្រីបានដឹកនាំកិច្ចប្រជុំជាមួយគណៈកម្មាធិការប្រតិបត្តិខេត្តស្រុកដើម្បីរៀបចំផែនការសកម្មភាពដូចជាការចុះឈ្មោះបោះឆ្នោតថ្មីបន្ថែមសម្រាប់អ្នកមិនទាន់បានចុះឈ្មោះគឺចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2017ការពង្រឹងសមត្ថភាពក្រុមប្រឹក្សាឃុំសង្កាត់និងរចនាសម្ព័ន្ធមូលដ្ឋានឲ្យកាន់តែល្អប្រសើរឡើងបន្ថែមទៀតជាមួយគ្នានោះនាពេលបច្ចុប្បន្ននេះបើទោះបីមានឧបសគ្គកើតឡើងមកលើគណបកសង្គ្រោះជាតិយ៉ាងណាក្តីគេសង្កេតឃើញថាថ្នាក់ដឹកនាំគណបកសង្គ្រោះជាតិគ្រប់លំដាប់ថ្នាក់កំពុងតែចូលបំពេញការងារនៅមូលដ្ឋានយ៉ាងសកម្មផងដែរជាពិសេសថ្នាក់ដឹកនាំគណបកសង្គ្រោះជាតិមិនដែលប្រងើយកន្តើយចំពោះបញ្ហារបស់ប្រជាពលរដ្ឋនោះទេពោលគឺតែងតែចុះជួបប្រជាពលរដ្ឋជានិច្ចគួរជម្រាបជូនថាបច្ចុប្បន្ននេះថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិកំពុងតែបន្តអនុវត្តយុទ្ធសាស្ត្រនយោបាយនិងថ្លែងសារនយោបាយរបស់គណបក្សសង្គ្រោះជាតិទៅកាន់ប្រជាពលរដ្ឋនៅមូលដ្ឋានកាន់តែសកម្មដើម្បីឲ្យពួកគាត់បានយល់ពីគោលជំហរនយោបាយរបស់គណបក្សសង្គ្រោះជាតិកាន់តែច្បាស់និងនៅពេលដែលគណបក្សសង្គ្រោះជាតិឈ្នះការបោះឆ្នោតហើយឈានទៅដឹកនាំប្រទេសឆ្ពោះទៅរកការផ្លាស់ប្តូរជីវវិជ្ជមាននាពេលខាងមុខនេះព័ត៌មានប្រចាំថ្ងៃដែលលោកអ្នកនាងបានតាមដានស្ដាប់អមញ្ញនេះចប់តែប៉ុណ្ណេះជាបន្តទៅទីនេះសូមជូននូវដំណឹងពីគណៈបកសង្គ្រោះជាតិសេចក្តីថ្លែងការណ៍គណៈបកសង្គ្រោះជាតិមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពនយោបាយនាពេលថ្មីៗនេះដែលនឹងធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខដោយសារប្រតិកម្មនៃការគំរាមបញ្ឈប់ដំណើរការសារព័ត៌មានឯករាជ្យការផ្សាយ Cambodia Daily និងការបញ្ឈប់ដំណើរការអង្គការមិនមែនរដ្ឋាភិបាលដូចជាវិទ្យាស្ថានប្រជាធិបតេយ្យ NDI រួមទាំងស្ថានីយ៍វិទ្យុមួយចំនួនដែលបានចាក់ផ្សាយកម្មវិធីវិទ្យុរបស់គណបក្សសង្គ្រោះជាតិ AC សេរីនិង VOA រួមមានស្ថានីយ៍វិទ្យុមហានគរ FM 93.50 MHz និងស្ថានីយ៍វិទ្យុផ្សាយបន្ត FM 93.50 នៅតាមបណ្ដាខេត្តនានា
พร้อมเตียงสถานีวิชิวเอฟเอ็มเก้าสปรัมเจ็ดหาซับไฮต์เสียมเรียบเอฟเอ็มไปสปรัมใบเจ็ดเจ็ดซับไฮต์กัมปอร์ตเอฟเอ็มไปสปรัมใบเจ็ดมาเผยปรัมไฮต์บันตีเมียนใจFM 98.75 ខេត្តបាត់ដំបង FM 105 ខេត្តបាត់ដំបង FM 106.50 ខេត្តស្ទឹងត្រែង FM 106.70 រាជធានីភ្នំពេញ FM 107.25 ខេត្តកំពង់ធំ FM 88.50 ខេត្តព្រះសីហនុនិង FM 99.70ខេត្តកំពង់ចាមគណៈបកសង្គ្រោះជាតិស្នើដល់រាជរដ្ឋាភិបាលពិចារណាឡើងវិញនិងអនុញ្ញាតឲ្យវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI ព្រមទាំងបណ្ដាស្ថានីយ៍វិទ្យុដែលត្រូវបានបញ្ឈប់ដំណើរការដោយក្រសួងព័ត៌មានឲ្យដំណើរការឡើងវិញនិងសូមអំពាវនាវដល់សហគមន៍អន្តរជាតិជួយអន្តរាគមន៍ដើម្បីធានាឲ្យមានការគោរពសិទ្ធិសេរីភាពសារព័ត៌មាននិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលនឹងធ្វើឲ្យស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជាវិលត្រឡប់មកធម្មតាវិញដើម្បីធានាឲ្យការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌រាជធានីភ្នំពេញថ្ងៃទី25ខែសីហាឆ្នាំ2017គណបកសង្គ្រោះជាតិរតនាសូមលំអងកាយគោរពនិងជម្រាបសួរលោកអ្នកនាងដែលនិយមស្ដាប់នៅការផ្សាយរបស់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីនាទីជួបជាមួយក្រុមប្រឹក្សាឃុំសង្កាត់ប្រចាំសប្ដាហ៍របស់កម្មវិធីសំឡេងសង្គ្រោះជាតិបានវិលមកជួបលោកអ្នកនាងតាមពេលវេលានិងម៉ោងកំណត់ដែលកិច្ចសម្ភាររបស់យើងនៅថ្ងៃនេះយើងនឹងពិភាក្សាជាមួយលោកចិនសុកងេងចៅសង្កាត់សាលាកំរើកនៅខេត្តសៀមរាបមកពីគណៈបកសង្គ្រោះជាតិជុំវិញពីទួលនីតិរបស់មេឃុំចៅសង្កាត់លោកនៅលៀងជាទីមេត្រីកាលពីបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017កន្លងទៅនេះមេឃុំចៅសង្កាត់មកគណៈបាល់សង្គ្រោះជាតិបានជាប់ឆ្នោតជាមេឃុំចៅសង្កាត់យ៉ាងច្រើនគួរឲ្យកត់សម្គាល់ផងដែរហើយមេឃុំចៅសង្កាត់មកពីគណៈបាល់សង្គ្រោះជាតិក៏បានបដិញ្ញាចិត្តថានឹងបំពេញតួនាទីរបស់ខ្លួនឲ្យបានល្អក្នុងការបម្រើប្រជាពលរដ្ឋនិងដឹកនាំមូលដ្ឋានជាមួយគ្នានោះយើងក៏ចង់ដឹងដែរថាតើមេឃុំចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិបានបំពេញតួនាទីល្អដោយអ្វីដែលពួកគាត់បានលើកឡើងឬយ៉ាងណានោះដូច្នេះយើងនឹងជួបជាមួយលោកចិនសុកញែងចៅសង្កាត់សាលាកំរើកនៅខេត្តសៀមរាបទាំងអស់គ្នាសូមជម្រាបសួរលោកចិនសុកញែងបាទសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋដែរកំពុងតែស្ដាប់សំឡេងសង្គ្រោះជាតិដែលធ្វើការផ្សាយពីហរិកេមកវិញតើលោកមមាញឹកទេចំពោះការដឹកនាំមូលដ្ឋាននាពេលបច្ចុប្បន្ននេះបាទសព្វថ្ងៃសង្កាត់សាលាកំរើកតំមានញឹកខ្លាំងមែនទែនចំពោះការបំពេញសេវាសាធារណៈចំពោះរដ្ឋពាក់ព័ន្ធទៅនឹងសំណោះស្រាយនានាចំពោះរដ្ឋដែរចំពោះគាត់កំពុងតែជួបការលំបាកពាក់ព័ន្ធទៅនឹងសេវាសាធារណៈដែលគាត់ជាតម្រូវការប្រចាំថ្ងៃទីពីរគឺពាក់ព័ន្ធទៅនឹងសំណោះផលប្រយោជន៍នៅក្នុងសង្កាត់ដែរក្នុងអាជ្ញាធរវិញយើងបានផ្សព្វផ្សាយដល់សំណោះសម្រួលទៅតាមដំណាក់កាលទីបីពាក់ព័ន្ធទៅនឹងការពិភាក្សាសង្កាត់ដែរយើងខ្ញុំបានជួបជុំផ្លូវជាមួយចំនួននៅក្នុងសង្កាត់ដែរមានការលំបាកប្រជាពលរដ្ឋក្នុងនោះដែរគាត់ជួបការលំបាកហើយខ្ញុំបានសម្រួលនឹងការស្វែងជួយពួកគាត់តាមដំណាក់កាលហើយដំណាក់កាលជាចុងក្រោយគឺខ្ញុំបានដោះស្រាយនឹងធ្វើដាក់ជាប្រព័ន្ធនោះដើម្បីអភិវឌ្ឍនៅក្នុងគម្រោងការផ្សាយជូនកសិករឃើញការប្រជាពលរដ្ឋនៅក្នុងសង្កាត់ថ្លាកំរើកគាត់ជារីករាយនឹងការផ្លាស់ប្ដូរក្នុងមេឃុំថ្មីនេះដែរដែលខ្ញុំបដិញ្ញាចិត្តចំពោះប្រជាពលរដ្ឋថាខ្ញុំនឹងរៀបចំសង្កាត់ថ្លាខ្លះជាសង្កាត់មួយដល់មានការអភិវឌ្ឍបន្តកោចំពោះពួកគាត់ណានៅពេលដែលលោកខ្លាយជាអ្នកដឹកនាំមូលដ្ឋានជួនប្រជាពលរដ្ឋបែបនេះមានការងារជាច្រើនហើយនឹងមានទាំងការលំបាកមានទាំងភាពងាយស្រួលផងតើលោកសប្បាយចិត្តទេនៅពេលដែលលោកក៏ជួបនឹងបញ្ហាទាំងនេះបាទក្នុងនាមខ្ញុំជាអ្នកដឹកនាំខ្ញុំរីករាយក្នុងការបម្រើពលរដ្ឋក៏ខ្ញុំបានដាក់ចិត្តដាក់កាយខ្ញុំបានចំណាយពេលវេលាក្នុងការបម្រើពលរដ្ឋរបស់ការបញ្ញាចិត្តរបស់មេដឹកនាំគឺជាកត្តាចាំបាច់សម្រាប់ការអភិវ
ตาเวียเข้าเนียอย่างไม่ได้กาวปีมุ่นให้นางอะไรได้ลูกคลายจีนเนี่ยดักนอมวัวคานดักตัวแบบนี้บ้าง ยังคืนท่าแต่นี่คือเจออวัยได้โลกจนสังเวยบานเลิกล้างปีสมัติพอก็โดยเจอการดักนอมมูลฐานก็โดยเจอการบำราเจวาสาธารณะจูนโดยเจอปรวัตบานอย่างละอประสาทองได้คอยเอาตาโลกมีนยุทธศาสตร์อวัยคลาสติเตอร์ดำใบบ่มเป็นตัวนาทีจีนเนี่ยดักนอมนั้นเอากันตายละอสำรับบอกโดยเจอปรวัตก็โดยเจอการอวัยในมูลฐานเอาเรื่องจำรานมาต่อติดตา ต้นจมวยนึงยศสารบอลโลกได้บานเลือกหลังแบบนี้ตาโลกเมียนกลมโรงแผนการสกรรมอภิษฐ์เอาไว้ติดเต้ดำใบอภิวัตในมูลฐานเตียบบาง ไอ้กระสับกระส่ายกระหม่อมเป็นตัวยิงพิยมปองเป็นจูนที่จีบรอดมาลองที่จีบรอดเราจำอยู่ที่ไทยเข้มเป็นเจี๊ยบพองได้ชาในสังกัดตลาดของเราคงไม่ใช่ในไงสิบาทสัตว์ที่น่าจะร้อนคือตัวได้ไปจีบรอดมาเป็นสังกัดปัวเลยซะไปจีบรอดในขนมสังกัดนี้ยิงปีมือเนี่ยได้เออตัวสิบาทสัตว์ที่น่า
นั้นคือยังขยมฟันบกเป็นจุ่มโทรตอนปีบริษัยมีนปัญหาในมันตอนปีบริษัยครับที่มุดคือจะไปจีบรอก่อนกลัวไอ้ข้ากรุกรอนคือชีพงานจะไอ้ข้ากระเจี๊ยดลำไว้ก่อนจะถูกบานไอ้ข้าในชีพไอ้ข้ากูแล้วก็ก่อนจะจีบแล้วก็ถึงนัดตอนปีบริษัยตอนนั้นชีก่อนบานแหละข้ากรุกรอนโครงการบกเป็นข้างในบางกำลังไปฉบับคือยังขยมทั่วอันลื่นห้อยต่างหากจะตีมุมพอเสือจุ่มโทรก่อนไอ้บ้านสัญญาก่อนฝากอีสานคือมันไปบ่อยยังในน้อมไอ้ชีพก่อนอวกาศมันมองเป็นเดิมใจให้ผู้เพียงช่วยดูให้เชียงเพียงวิกฤตยังได้ทำการบำบัดมองต่อโดยจะไว้ได้โลกบานเลิกลางแต่งอ่อนนี่คือเชี่ยสมบัติพอให้กอดเชี่ยกำลังชัดมวยได้ทั่วอ้อยประชีพรวดบัดต่อการควบคุมโลกการตะคลางบัดทาติดตาโลกอาจบังหันบานเตท่าตาโลกมีนกันเลือดสำคัญเอาไว้เพื่อได้ทั่วอ้อยประชีพรวดนั่งมีนการเป็นชัดเกาะโดยเชี่ยการดักนอมระบาดโลกในมูลฐานในบ้านคิดว่าเราก็มีการพยายามในสามยุคจุนสมัยเลยอาจจะงอมหลักของสินค้าเพียงก็ช่องซ่อมบางส่วนอย่างที่สมัครเพื่อมาอยู่จุนคอยก็ไปช่องบางส่วนอยู่จุนเซนเตอร์ก็มีหลักประกันคุ้มครองก็จะหาอยู่จุนก็มีสมัครเพื่อการการงอมในทางมูลฐานนะครับพิมุนเอาเพียงช่องไอ้เพื่อผมว่าจะหลักในสื่อประกอบพิมุนแต่หาอยู่จุนมันอาจจะงอมที่มีคุ้มใจการที่จะหาจะงอมของปู่ของปู่ตามมวยคอยเขี้ยมเรื่องติดจัดอยู่จุนคลองการโยรวมคลังกายคลายตะกี้ไม่ได้นอมในทางมูลฐานในคลายตะกี้ไม่ได้นอมในทางของปุ๊บของปุ๊บติดในเชื้อตรงนี้คือจิตวัตรนักมวยทำมวยเอาอยู่ไปชนคือจิตวิมวยแต่เราอยู่ไปชนคลังกายโยรวมจมวยนั้นขณะปั่นอยู่ไม้ในโยรวมจมวยทั้งสังคมทำมวยครับที่ว่าอยู่ไปชนนักคลายตะกี้มนุษย์เนี่ยได้มีสมาธิปูเป็นจิตใจจัตตารุปุ๊บคลังกายก่อสร้างอธิวัตรตะกี้ในเชื้อยิ่งพิมพ์อริยเรียสมาคมจินต์เดือดรออยู่ไปชนทั้งวัดได้ช่องโยรวมจมวยนั้นยิ่งพิมพ์ไปคลายตะเคียนจุบันจุนบรรโตไปหมดปัดกอดไทยที่โกดาอือระบายยืงแต่มือก็เคยยืนจังอ่อนตะเคียนตลอดทำไมจะตัวบางในสัจจะได้ถือครบกรอนจะตัวบางไม่ตามที่วัดสมาธิในตำราพิมพ์ที่ดีใส่คือมายืนจังโกทางในลัทธิตะเคียนตะใจมวยในขนมปฏิกรรมตะเคียนคลายตะเคียนลัทธิตะเคียนตะใจในเรื่องมองแต่เทศองค์สมาธิทำไมจึงน้อมกราบជាទីបញ្ចប់តើលោកមានអ្វីថ្លែងទៅកាន់បងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែតាមដានស្ដាប់កម្មវិធីសម្លេងសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋទូទាំងប្រទេសបាទខ្ញុំរីករាយហើយខ្ញុំសប្បាយចិត្តមែនទាំងដែរប្រជាពលរដ្ឋទូទាំងប្រទេសដែលគាំទ្រនិងលើកទឹកចិត្តខ្ញុំក្នុងមកហើយខ្ញុំសូមអរគុណចំពោះបងប្អូនដែលគាំទ្រហើយការគាំទ្ររបស់បងប្អូនក្នុងមកតាមបណ្ដាញសង្គម Facebook និងតាមបណ្ដាញអនឡាញនេះនៅក្នុងប្រទេសកម្ពុជាក្តីនៅក្រៅប្រទេសក្តីតែតែងតែគាំទ្រនៅរាល់សកម្មភាពរបស់យើងខ្ញុំហើយទាំងអស់នេះគឺជាកម្លាំងដ៏ខ្លាំងក្លាក្នុងការជំរុញទឹកចិត្តរបស់ខ្ញុំទាំងតែមានប្រសិទ្ធភាពខាងទីក្នុងការចូលរួមជាមួយនឹងការអភិវឌ្ឍជាពិសេសសង្គមជាតិរបស់យើងបន្តទៀតហើយខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសកម្មភាពជនរបស់យើងទាំងក្នុងនិងក្រៅប្រទេសដែលតែងតែជួយឧបត្ថម្ភគាំទ្រនៅរាល់សកម្មភាពនៅក្នុងសង្គមកម្ពុជាហើយសង្គមរបស់កម្ពុជាអាចដំណើរការបានសម្រាប់សុខភាពក៏ជាសមត្ថភាពរបស់បងប្អូនជារបស់ប្រជាពលរដ្ឋនៅក្នុងសង្គមក៏ដូចជាបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសដែរគឺទឹកចិត្តហើយនឹងគាំទ្រជាកម្លាំងកាយកម្លាំងចិត្តនិងថវិកាហើយខ្ញុំសូមជំរាបដែរថាផ្លូវដែលខ្ញុំបានអភិវឌ្ឍរួមគឺជាជំនួយសម្រាប់ជនទីក្នុងនិងក្រៅប្រទេសដែរជាពិសេសគឺបងប្អូននៅក្នុងនៅប្រទេសខាងក្រៅប្រទេសដែលបានជួយឧបត្ថម្ភយ៉ាងច្រើនដល់ប្រទេសក្នុងការកសាងអភិវឌ្ឍផ្លូវជំនួយទីខែដែរជាសមត្ថភាពថ្មីថ្មីនេះហើយម្យ៉ាងទៀតខ្ញុំចង់រំលឹកជាចុងក្រោយដែរថាសាលាសង្កាត់សាលាកំពង់ពីមុនមកជាសង្កាត់តែមិនមានសុវត្ថិភាពផងផងទេប៉ុន្តែឥឡូវយើងខ្ញុំបានចាត់ដីបានរៀបចំជាសាលាបានរៀបចំជាសួនផ្កាបានរៀបចំលៀបឆ្នាំសង្កាត់ដើម្បីឲ្យសង្កាត់នេះក្លាយជាសង្កាត់មួយដែលរមរងជាកន្លែងដែលពលជីវរមកដល់អសាផងទៅមកចាត់ឆ្នាំតែដូច្នេះខ្ញុំនៅតែទទួលហើយសូមអរគុណលោកដល់អសាប្រជាជនក្នុងការទីក្រុងជួយបន្តនៃការគាំទ្រដល់សកម្មភាពរបស់យើងខ្ញុំជាពិសេសគឺនៅក្នុងសកម្មភាពកម្លាំងទាំងមូលតែម្ដងហើយជាចុងក្រោយសូមគោរពជូនពរបងប្អូនទាំងអស់ឲ្យទទួលបានសុខភាពល្អហើយជោគជ័យក្នុងភារកិច្ចទាំងអស់ដើម្បីបម្រើជាតិនិងមិត្តភូមិរបស់យើងឲ្យទទួលបានលទ្ធផលជាតិដែលមួយប្រកបនៅក្នុងប្រទេសកម្ពុជាសូមអរគុណ
ដោយអ្វីដែលលោកចិនសញ្ញេងបានលើកឡើងទាំងអស់នេះគឺការដឹកនាំតែងតែជួបការលំបាកនិងលទ្ធផលល្អជាការធម្មតាហើយទាំងនេះគឺជាបទពិសោធន៍និងជាយុទ្ធសាស្ត្រក្នុងការទាក់ទាញការគ្រប់គ្រងពីប្រជាពលរដ្ឋការដឹកនាំមូលដ្ឋានប្រកបដោយប្រសិទ្ធភាពនិងទូនាទីរបស់មេឃុំចៅសង្កាត់ក្នុងការដឹកនាំមូលដ្ឋានឲ្យរីកចម្រើនដោយពេលវេលាដ៏ជាបញ្ចប់សូមអរគុណលោកចិនសុកញ៉េងចៅសង្កាត់ សាលាកម្រើតបានផ្តល់កិច្ចសម្ភារជាមួយកម្មវិធីសម្លេងសង្គ្រោះជាតិហើយនេះគឺជួបជាមួយក្រុមប្រឹក្សាឃុំសង្កាត់សន្យានឹងវិលមកជួបលោកអ្នកនាងនៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលាលោកចិនសញ្ញាបាទសូមជម្រាបលាពុកម៉ែបងប្អូនជាពិសេសសង្កាត់គឺជាអង្គការតំណាងប្រជាពលរដ្ឋក្នុងឃុំសង្កាត់របស់ខ្លួននិងមានបេសកកម្មបម្រើផលប្រយោជន៍ទូទៅនៅក្នុងឃុំសង្កាត់របស់ខ្លួន បានអ្នកដឹកនាំឃុំសង្កាត់គឺសំដៅទៅលើមេឃុំចៅសង្កាត់ដែលគោរពទៅតាមច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ទោះបីជាគណៈបកណាទទួលបានសម្លេងគ្រប់គ្រងពីប្រជាពលរដ្ឋឲ្យគ្រប់គ្រងឃុំសង្កាត់ក៏ដោយមិនត្រូវមានការរើសអើងប្រកាន់និន្នាការនយោបាយនោះឡើយសំខាន់ពាក្យថាក្រុមប្រឹក្សាត្រូវតែពិគ្រោះយោបល់ពិភាក្សាស្រាវជ្រាវសិក្សាផ្តល់បទពិសោធន៍ឲ្យគ្នាទៅវិញទៅមកដើម្បីផ្តល់ផលប្រយោជន៍រ
ដល់ពេលនេះមេឃុំចៅសង្កាត់ខ្លះដែលទើបជាប់ឆ្នោតថ្មីៗត្រូវតែប្រឹងប្រែងឱ្យអស់ពីសមត្ថភាពសំខាន់គឺត្រូវចេះសម្របសម្រួលរចនាសម្ព័ន្ធនៃក្រមប្រឹក្សាឃុំសង្កាត់ឱ្យបានស្រុះស្រួលគ្នាមានការឯកភាពគ្នាដើម្បីអភិវឌ្ឍភូមិឃុំឱ្យបានរីកចម្រើននិងឱ្យមានសន្តិភាពនៅក្នុងភូមិឃុំ ដរាបណារួមគ្នាធ្វើការនិងមិនចាំចាប់កំហុសគ្នាត្រូវជួយបំពេញចន្លោះខ្វះខាតឲ្យគ្នាទៅវិញទៅមកលោកស្រីនីរំដួលដែលជាអតីតចំទុកទី2លោកស្រីក៏ជាស្ត្រីវ័យក្មេងមួយរូបដែរដែលឥឡូវនេះបានក្លាយទៅជានាយឃុំនៅឃុំព្រែកលួងស្រុកឯកភ្នំខេត្តបាត់ដំបង លោកស្រីបានផ្ដល់កិច្ចសម្ភារដល់កម្មវិធីរយពាន់ពលីដើម្បីស្រីក្រោយពីប្រកាសសុពលភាពរួចមកតើលោកស្រីអនុវត្តកិច្ចការមួយចំនួននៅក្នុងឃុំរបស់លោកស្រីបានអ្វីខ្លះលោកស្រីបានមានប្រសាសន៍ថាឈ្មោះក្មួយស្រីនីរំដួលស្រីមេឃុំនៅឃុំព្រែកលួងស្រុកឯកភ្នំខេត្តបាត់ដំបង ខ្ញុំចង់ដឹងថាក្រោយពេលដែលប្រកាសសុពលភាពមកក្មួយស្រីបានអនុវត្តអីខ្លះហើយមកដល់ថ្ងៃនេះចា៎បាទខ្ញុំមានចាប់ផ្ដើមពីខ្ញុំបន្តទៅពលរដ្ឋប្រតិភ្នាទីជាមួយខេត្តបាត់ដំបងឡើងទៅពីនេះខ្ញុំបានជួយខ្លួនឯងទីខ្ញុំបានរៀបចំប្រព័ន្ធលុយសម្រាប់ធ្វើផ្លូវឆ្លងឲ្យពលរដ្ឋទីនេះអ្វីដែលការងារចាំបាច់មុននឹងរកឆ្នាំរបស់ខ្ញុំនោះគឺស្វែងទៅឯកសារជូនពីសំណាក់ដូចជាការវិភាគ អត់ទៅញ៉ាំនឹងជាពីរឿងទៅជាខ្ញុំឃើញថាខ្ញុំឃើញដែរនៅតាមប្រព័ន្ធ Facebook ខ្ញុំឃើញជួសជុលផ្លូវថ្នល់អីតាផ្លូវថ្នល់នឹងជាគម្រោងថ្មីឬគម្រោងបន្តពីមុនមកយ៉ាងទីអាណត្តិមុនមកទៅ ចំណាយមកព័ន្ធហើយនឹងការបើកជាក់ស្ដែងគឺយើងតាមតែលើរហូតពីមួយម៉ែទេអានោះយើងធ្វើផ្លូវកទូប៉ុន្តែបើយើងជួសជុលរថយន្តគឺអត់មានគម្រោងទេគឺខ្ញុំជួសជុលផ្លូវឯកជនផ្លូវតាមផ្លូវឯកជនហ្នឹងគឺខ្ញុំជួសជុលរថយន្តហ្នឹងគឺអត់មានគម្រោងចាស់ហើយក៏មានគម្រោងឯកជនហ្នឹងគឺខ្ញុំជួសជុលទៅផ្លូវក្រោយពេលដែលខ្ញុំចូលបំពេញតួនាទីនៅក្នុងខ្ញុំជួសជុលក្នុងខ្ញុំថាផ្លូវដែលយើងធ្វើដំណើររបស់ហ្ន
ิกาได้บางที่สำหรับจนจ้าจะกอดมันเกิดกรอแต่กอดเป็นจริงๆจะเป็นจริงๆเตะเราอาจจะต้องจะจอมเรือฮะตั้งแต่เรือฮะนั้นจะเป็นจิตติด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 
ជាមីខុំថ្មីហើយបានជួយជួសជុលផ្លូវអីសម្រាប់ឲ្យគាត់ធ្វើដំណើរបានស្រួលអញ្ចឹង ក្រៅមកពីម៉េចផលិតផលដែលគាត់ធ្វើបានលក់អត់ដាច់អត់មានទីផ្សារអញ្ចឹងអាចារ្យចុះនៅក្នុងប្រជាពលរដ្ឋគាត់ប្រកបមុខរបរអីដែរពាក់ព័ន្ធនឹងកសិកម្មអញ្ចឹង ចាំគាត់ធ្វើស្រូវយ៉ាងម៉េចចា ថាតាមដែលបកខែមួនទៅគាត់ត្រូវការទីស្រូវគាត់នៅតំបន់នេះគឺគាត់ធ្វើចែកជាខែឬចែកជាខែសម្រាប់ពួកគាត់គឺគាត់មានតំណែងផងដែរមកវាអស់ទាំងនោះគាត់ធ្វើត្រូវចាហើយដូចជារយៈពេលថ្មីថ្មីនេះគឺគាត់បានចាប់បានដល់ខែអ្នកខ្លះទៅដល់ខែប្រមូលត្រូវហើយទាំងថាបើដែរដល់ក៏មានតែដល់ត្រូវតាមចំនួនដល់5រយរៀលទេអញ្ចឹងមានន័យថានៅពេលដែលមកគីឡូតម្លៃប៉ុណ្ណឹងវាអត់ទល់រយៈភាពនឹងតម្លៃទីតម្លៃពូជហើយតម្លៃពលកម
ចាអត់ដាំទេឥឡូវខ្ញុំចង់ធ្វើត្រឡប់មកក្នុងការរៀបចំបទជាតិទៅក្នុងហើយគណៈកម្មាធិការនៅក្នុងឃុំព្រៃលួងហ្នឹងតើរៀបចំហើយនៅចាចាដោយសារតែនៅក្នុងគណៈកម្មាធិការហ្នឹងគឺមានគណៈកម្មាធិការកកនគរដែលគេហៅថាតពេញថាគណៈកម្មការកិច្ចការអេនរីនិងកុមារចុះមកក្មួយមានបានត្រៀមលក្ខណៈនៅពីព្រោះនៅក្នុងច្បាប់គឺមេឃុំហ្នឹងហើយជាប្រធានគណៈកម្មាធិការហ្នឹង ចា៎ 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 ច
្រៃសីមាគឺមានទាំងគោលក្នុងនោះគឺមានទីអ្នកតដែលជាប់អញ្ចឹងខាងនោះក៏មានខាង CN អភិសមានចា៎អញ្ចឹងយើងត្រូវសួរគេថាទៅជុំទៅទីមកថ្ងៃទីនោះគឺគេត្រូវឲ្យកម្រិតគឺថានៅក្នុងច្បាប់នោះគឺប្រាំតែមកជុំទីយើងទីមីខុងគឺត្រូវដែរអញ្ចឹងយើងត្រូវទៅប្រជុំទីខាដែរចា៎ប៉ុន្តែអាចិនត្រូវគឺយើងទីខាដែរអញ្ចឹងយើងត្រូវទៅប្រជុំឲ្យទៅយើងពេលក្មួយស្រីនិយាយក្នុងករណីកិច្ចដែលត្រូវតែបកគោលទូនីតិឲ្យគេខ្ញុំចង់ដឹងថានៅឃុំស្រីលួងនោះមានប្រមាណគណៈបកនយោបាយដែលជាប់ជាក្រុមសាឃុំសកម្មណាចា៎នៅក្នុងឃុំស្រីលួងមានទីគណៈបកនយោបាយគឺមានខាងសង្គមជាតិនិងគណៈអង្គជនទាំងនេះប្រមាណកៃដែរក្មួយរំដួលនៅក្នុងឃុំស្រីលួងមានប្រមាណកៃសង្គមជាតិបាន4ហើយគណៈបកនយោបាយនោះបាន3ក្រោយប្រកាសសុពលភាពមកគួយស្រីចូលបំរើការងារជាបរដ្ឋទៅតាមច្បាប់គ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ហ្នឹងថាមានអីប្រឈមទេហើយរវាងគណៈបកទាំងពីរហ្នឹងថាតើធ្វើការចូលគ្នារលូនដែរអត់ចា៎បើតាមអ្វីដែលជារកិច្ចគឺផ្នែកទី6ដល់ផ្នែកទី24ហើយហើយនៅក្នុងឃុំដូចជាអត់មានបញ្ហាទេអត់មានបញ្ហាដោយសារដូចជាបន្ទុកដូចជាអីហ្នឹងការពីយើងថាគួរគួរគឺជាកលតម្លៃគួរដូចឲ្យយើងក្នុងឃុំយើងអត់មានប្រព័ន្ធប្រជុំខ្លាំងទេប៉ុន្តែអ្វីដែលសំខាន់ខាងទីគាត់គឺគាត់មកទៅប្រជុំហើយនៅប្រជុំជុំរបស់ណាប៉ុន្តែទីក្រាំងរបស់យើងសំខាន់គឺនៅឃុំឆាស់ឃុំឆាស់ទៅយើងបានទីដងចា៎ហើយបើប្រជុំផ្នែកលក្ខណៈទទួលក៏បានមកចូលរួមហើយថ្ងៃយើងប្រជុំស្ដាប់ទីក្រាំងរបស់គាត់ក៏បានចូលរួមដែរចា៎ហើយក៏ដាក់ឆ្នាំពួកគាត់ដាក់ឆ្នាំថាគាត់ទៅក្នុងទីចា៎ជុំក្នុងបទបញ្ជាទីក្រុងហ្នឹងមានដាក់កំណត់ពេលវេលានៃការចូលបម្រើការងារអីយ៉ាងម៉េចដែរណាឲ្យបានច្បាស់លាស់ទេនៅក្នុងបំពេញទីខំយើងគន់តាយើងគឺអនុម័តចូលអ្វីដែលតាមមកអស់ប៉ុន្តែអ្វីដែលយើងបានលំខំគឺយើងបានតាមការប្រជុំរបស់ក្រុមសាខុងរាល់ថ្ងៃទី27ទៅតាមខុងកណ្ដាលរបស់ទីមានបន្ទុំទីខែលើកនេះទៅក្រានក្រោយបានចា៎ហើយកណ្ដាលប្រជុំបំពេញទីខំចា៎ហើយមួយទីនោះគឺយើងរៀបចំតាមប្រជុំអីហ្នឹងគឺយើងទៅយកតាមនឹងទាំងអស់ប៉ុន្តែក្នុងករណីបើគិតចាំបាច់យើងអាចលើប្រជុំមុនឬក៏ក្រោយក្នុងបញ្ហាដែលយើងកំពុងគឺយើងអាចប្រជុំក្រុមការឃុំមុនប៉ុន្តែបើនិយាយឡើងនៅក្នុងឃុំវិញនេះគឺខ្ញុំបានប្រជុំតាំងពីថ្ងៃទី6ប្រកាសចូលទៅទីមកគឺខ្ញុំបានប្រជុំអស់ពីរដងហើយពីរដងលើកដំបូងគឺខ្ញុំប្រជុំសន្តិភាពក្នុងជាមួយនឹងក្រុមការឃុំលើកទីនេះគឺខ្ញុំបានប្រជុំជាមួយនឹងមេឃុំគ្រប់ឃុំអានឹងគ្រូជាយុគសាលាគឺសាលាហើយនឹងខាងមណ្ឌលសុខភាពហើយនឹងសង្គមលិកតដែរចា៎ចា៎ដោយសារតែក្មួយជាប់ជាមេឃុំថ្មីអញ្ចឹងតាមទស្សនៈវិស័យរបស់ក្មួយថាតើធ្វើអ្វីដែលថ្មីសម្រាប់ឃុំព្រែកលួងដើម្បីឲ្យមើលឃើញថាថ្មីណានៅក្នុងឃុំព្រែកលួងនេះអ្វីដែលយើងទៅថែថ្មីតែនៅឃុំព្រែកលួងមកដែលយើងទៅថែអត់ក៏ដែរធ្វើទីមួយគឺការជួបជុំជុំដែលខ្ញុំដាក់បានចានគឺខ្ញុំប្រជុំប្រចាំខែឬឲ្យចូលប្រជុំតាមឃុំទីមួយដើម្បីឃើញត្រង់ពីបញ្ហារបស់ពលរដ្ឋតាមឃុំនោះនឹងមួយព្រោះយើងត្រង់ពលរដ្ឋមកគឺអត់មានដំណើរទៅប្រជុំប្រចាំខែអីនៅតាមឃុំដែលគេប្រជុំទៅតាមសាលាឃុំចា៎ហ្នឹងគឺថ្មីសម្រាប់អ្នកទីមុនដែលតតបានធ្វើចាស់ជាការប្រសាណាហើយចុងក្រោយបំផុតនឹងរំដួលមានអីនិយាយទៅកាន់ពលរដ្ឋនៅឃុំព្រែកលួងខ្លួនឯងទេចាពីក្រោយគឺខ្ញុំចូលខ្លាំងមកពុនទៅដល់បងប្អូនទីក្រុងខ្មែរទាំងអស់ទីទេបងប្អូនទីក្រុងអេរ៉ូនៅក្នុងព្រែកលួងបងប្អូនទីលួងតែគាត់បានគាត់ឆ្នោតជូនឲ្យគណៈបក្សប្រជាជាតិបានហើយខ្ញុំបានអរគុណទីក្រុងដើម្បីឲ្យខ្ញុំមានឱកាសបានបម្រើពលរដ្ឋនៅក្នុងឃុំហើយខ្ញុំទទួលខ្លាំងអរគុណជូនពរទៅដល់ប្រជាពលរដ្ឋទាំងអស់ដែលគាត់បានគាត់ឆ្នោតឲ្យចូលហើយខ្ញុំនឹងខំប្រឹងប្រែងបន្តនៅកម្មវិធីរបស់ខ្ញុំដើម្បីបម្រើឲ្យដល់ពលរដ្ឋដែលពលរដ្ឋបានគោះសម្រាប់ឆ្នោតឲ្យប្រជាជនចាប់ពីឃុំដើម្បីខ្ញុំបានសម្រាប់ពលរដ្ឋហើយសូមអរគុណដល់ពលរដ្ឋហើយសូមដល់ជាផងដែរថាពលរដ្ឋតែមានផលវិជ្ជរដ្ឋយើងមួយចំនួនដែលក៏ស្ងបានចូលឈ្មោះបោះឆ្នោតអញ្ចឹងដល់យើងជិតដល់វេលាដល់ការចូលឈ្មោះឆ្នោតហើយសូមឲ្យបងប្អូនដែលចូលទៅក្រុមវិទ្យុ18ឆ្នាំ
ងបងប្អូនប្រជាពលរដ្ឋអត់បានចូលធ្វើដំណើរសូមព្រមឯកសារចាប់ពីថ្ងៃទី1ខែ9ហ្នឹងទៅគឺយើងចាប់ផ្ដើមចូលធ្វើដំណើរហើយចា៎ចា៎សូមអរគុណដល់ក្មួយស្រីហើយសូមជូនពរឲ្យការងាររបស់ក្មួយស្រីទទួលបានជោគជ័យដើម្បីផ្ដោតទៅលើជោគជ័យនៅថ្ងៃអនាគតឲ្យទៅដល់គោលដៅរបស់យើងដែលយើងប្រាថ្នាអរសូមគោរពជេងអាដាមអ៊ូចាន់រតឡើងមកធ្វើការបកស្រាយទៅលើប្រធានបទថ្ងៃនេះគឺវិបត្តិការសេវាកម្មសាធារណៈបាទសូមគោរពជេងអាដាមសូមគោរពអាដាមលោកទៀវមេសួរអស់លោកស្រីបងប្អូនជនរួមជាតិកម្មជួលស្កាណារីថ្ងៃនេះយើងនឹងជជែកគ្នាបន្តពីនយោបាយវិមជ្ឈការរបស់គណៈបកសង្គ្រោះជាតិក៏យើងអត់ភ្លេចពីដំណើរឈ្មោះទៅរកការបោះឆ្នោតរបស់យើងដែរព្រោះយើងយល់ទាំងអស់គ្នាថាមិនអាចងាកចេញពីកន្លងនៃការបោះឆ្នោតបានទេទោះបីចង់រំដួលធ្វើអីក៏ត្រូវតែងាកមករកបោះឆ្នោតវិញដែរមែនមែនបាទពួកទី1ប្រជាប្រដ្ឋខ្មែរអត់សុខចិត្តទេចង់ធ្វើអីក៏ដោយក៏ប្រជាប្រដ្ឋខ្មែរអត់សុខចិត្តឲ្យងាកចេញពីកន្លងបោះឆ្នោតដែរទី2អន្តរជាតិគេខំប្រឹងប្រែងណាស់រាប់ឆ្នាំឲ្យលុយកាក់ក៏គេដាក់មិនតិចដែរដើម្បីឲ្យដោះពូជប្រជាធិបតេយ្យនៅប្រទេសខ្មែរដូច្នេះមិនអាចងាកចេញពីការបោះឆ្នោតទេថ្ងៃនេះយើងជជែកគ្នាពីវិធានបទវិមជ្ឈការសេវាកម្មសាធារណៈប៉ុន្តែនិយាយចំអានេះគេហៅថាសេវាកម្មរដ្ឋបាលសាធារណៈដែលយើងកំពុងក្នុងនាមជាមីឃុំចៅសង្កាត់ចៅសង្កាត់រងជំទប់ក្រុមប្រឹក្សានឹងកំពុងតែដល់សេវាដល់មូលដ្ឋានហើយយើងចង់ដឹងថាមកដល់ថ្ងៃនេះទាំងអ្នកតរោនឹងការបម្រើសេវានឹងទាំងអ្នកផ្ដល់សេវានឹងតើមានបញ្ហាអីខ្លះនៅក្នុងភូមិសង្កាត់របស់យើងទី1ទី2តើយើងគិតថាយើងធ្វើយ៉ាងម៉េចដើម្បីការបម្រើសេវានឹងមូលដ្ឋាននឹងមានប្រសិទ្ធភាពចង់ធ្វើយ៉ាងម៉េចបើសិនជាយើងផ្លាយទៅជាអ្នកដឹកនាំមូលដ្ឋាននឹងយើងចង់បានអីខ្លះយើងចង់បន្ថែមអីខ្លះហើយយើងចង់កែធ្វើយ៉ាងម៉េចដើម្បីឲ្យមានប្រសិទ្ធភាពដល់ការផ្តល់សេវាសាធារណៈនៅមូលដ្ឋាននេះដូច្នេះខ្ញុំអត់មានអីវែងឆ្ងាយទេខ្ញុំត្រង់តែចាប់ដើមហើយប្រគល់នៅទីនេះវេទិកានេះជូនអស់លោកលោកស្រីដែលធ្លាប់បម្រើការងារក្តីធ្លាប់ទៅរកឲ្យគេបម្រើក្តីដើម្បីផ្តល់ជាយោបល់ហើយយើងនឹងធ្វើឲ្យទៅជាគោលនយោបាយមូលដ្ឋានរបស់យើងដែលមានប្រសិទ្ធភាពយើងដឹងហើយក្នុងគោលដៅរបស់យើងយើងចង់ធ្វើយ៉ាងម៉េចឲ្យឃុំសង្កាត់យើងរស់រវើកឲ្យឃុំសង្កាត់យើងคลายទៅជាទីក្រុងដើម្បីកុំឲ្យការរស់នៅស្តង់ដារនៃការរស់នៅរវាងក្រុងហើយនឹងជនបទរវាងក្រុងហើយនឹងមូលដ្ឋាននឹងមានគម្លាតពីគ្នាឆ្ងាយពេកទី2ជាគោលដៅយើងចង់ឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចនៅនឹងមូលដ្ឋានឲ្យបានច្រើនជាងនេះព្រោះបច្ចុប្បន្ននេះយើងដឹងទាំងអស់គ្នាហើយកន្លែងខ្លះយើងទៅដល់វាគួរឲ្យអំណោយធំណាស់ជាពិសេសកន្លែងខ្លះអត់ទាំងមានសាលាឃុំផងសាលាឃុំខ្លះដូចទងមន់អញ្ចឹងចា៎ដូច្នេះយើងឃើញថាមានបញ្ហាច្រើននៅតាមមូលដ្ឋានអញ្ចឹងដើម្បីឲ្យមានប្រសិទ្ធភាពយើងចង់បានយោបល់ពីអស់លោកដែលជាសកម្មជនសកម្មនារីជាអ្នកបម្រើការងារជាអ្នកទៅរកពឹងពាក់ដើម្បីឲ្យគេបម្រើនឹងប្រហែលជាដឹងច្រើនអញ្ចឹងខ្ញុំសូមជូននាទីនេះដល់អ្នកចាត់តាំងកម្មវិធីប៉ុន្តែខ្ញុំសូមបើកកិច្ចពិភាក្សាពីពេលនេះតទៅសូមអរគុណបាទសូមអរគុណដល់អាដាមអ៊ូចាន់រតដែលលោកបានបើកកម្មវិធីនៅលើការពិភាក្សាថ្ងៃនេះចូលមកដល់របៀបវរៈទី3គឺយើងមានការពិភាក្សាដេញដោលក៏ប៉ុន្តែដោយសារតែយើងមានលោកមេឃុំ2រូបមកពីខេត្តត្បូងឃ្មុំអញ្ចឹងមុននឹងបើកឲ្យបងប្អូនឡើងមកធ្វើការបកស្រាយឬក៏លើកជាមតិយោបល់ខ្ញុំសូមគោរពជេងលោកយើងសុផាមេឃុំតាស្រុកមេមត់ខេត្តត្បូងឃ្មុំបាទសូមគោរពជេងបាទសូមជំរាបសួរបងប្អូនទាំងអស់សូមជំរាបសួរគណៈអធិបតីថ្ងៃនេះខ្ញុំបាទមានកិត្តិយសណាស់ដែលបានគណៈបកបានអនុញ្ញាតឲ្យខ្ញុំបាទមកចូលរួមនៅក្នុងកម្មវិធីនេះខ្ញុំសូមជំរាបថាចំពោះឃុំខ្ញុំបាទ
នៅឃុំដាស្រុកមិមត់ខេត្តត្បូងឃ្មុំនេះដែលខ្ញុំបានជាប់ឆ្នោតចំនួន2អាណត្តិបាទពីឆ្នាំ2007មកនោះខ្ញុំជាប់បានអាណត្តិភ្នំរងហើយមក2012មកដល់ឥឡូវនេះជាប់មួយអាណត្តិទៀតបាទបានពីរអាណត្តិតាមពិតទៅខ្ញុំធ្វើការ3អាណត្តិហើយកាលពី2002នោះជំនាន់នោះនៅគណៈបព្វហ៊ុនពេជ្រហើយនៅហ៊ុនពេជ្រជាប់ជំទប់ទី1បាទបោះឆ្នោតដំបូងលើការផ្ដល់សេវាសាធារណៈនេះយើងឃើញថានៅឃុំខ្ញុំបាទក៏មិនខុសពីឃុំអង្គលោកលោកស្រីដែលមានវត្តមាននៅកន្លែងនេះដែរប៉ុន្តែគ្រាន់តែលក្ខណៈកសាលមួយនៅក្នុងឃុំខ្ញុំបាទហ្នឹងមានសាលាឃុំអគាររដ្ឋបាលហ្នឹងគឺមានចម្រើនបាទជារដ្ឋបាលដែលទទួលមកទេបានធ្វើឲ្យហ្នឹងហើយបើខ្ញុំចាំមិនភ្លេចទេនៅតរថ្ងៃនេះក៏ដោយសារការពីខ្ញុំនៅជាគណៈបព្វភិញពេជ្រខ្ញុំនៅជាទុកទី1ខ្ញុំបានតស៊ូមតិបាទតស៊ូមតិក្នុងស្រុកមិមត់14ឃុំហ្នឹងគឺចំណងនោះបានតែ4ឃុំទេដោយក្នុងនោះមានឃុំដាមួយបានតាំងពីនោះមកបាទអញ្ចឹងកន្លែងធ្វើការរបស់ខ្ញុំបាទដូចជាមិនជួបការលំបាកអីទេបាទនៅធ្វើការទី2សូមជំរាបដែរថាការផ្ដល់សេវាសាធារណៈនេះគឺខ្ញុំគិតថានៅតាមសាលាឃុំសង្កាត់របស់លោកលោកស្រីទាំងអស់ប្រហែលជាមានដាក់នៅតារាងព័ត៌មានអំពីការបង់ថ្លៃសេវាហ្នឹងស្ងថាគ្រប់កន្លែងហើយគ្រប់មិនដឹងទេឥឡូវខាងឃុំសង្កាត់ដែលមានដែលយើងបានរៀបចំដាក់តារាងសេវាសម្រាប់ឲ្យប្រជាពលរដ្ឋហ្នឹងគាត់ដឹងហើយគាត់បង់នោះមាននេះនៅតាមឃុំយើងដតីទៀតមានទេបងសូមលើកដៃមើលឃុំណាដែលមានបាទអញ្ចឹងមានន័យថាដូចគ្នាខាងខ្ញុំហ្នឹងក៏អនុវត្តទៅតាមអញ្ចឹងដែរបាទអនុវត្តទៅតាមតារាងការបង់សេវាហ្នឹងដូចគ្នាដូចជាការផ្ដល់សេវាទៅលើការធ្វើអត្រាអង្គលឋានយើងដឹងហើយការធ្វើអត្រាអង្គលឋាននោះមិនមែនឲ្យបង់ទាំងអស់នោះទេដូចជាការធ្វើចែងសម្បត្តិកំណើតបាទដែលរយៈកាល30ថ្ងៃហ្នឹងដែលគាត់កើតតាំងពីថ្ងៃកើតដល់ត្រឹម30ថ្ងៃហ្នឹងគឺយើងមិនបានយកកម្រៃពីគាត់ទេនេះយោងទៅតាមតារាងដែលយើងដាក់ជូនដល់គាត់មើលហ្នឹងដែលមានក្រសួងសេដ្ឋកិច្ចហើយនិងក្រសួងមហាផ្ទៃហ្នឹងបាទគឺអត់មានយកកម្រៃសេវាសូម្បីតែមរៀលក៏អត់មានយកដែរមួយទៀតយើងឃើញនៅលើកម្លៃសម្បត្តិបញ្ជាក់កំណើតបាទសម្បត្តិបញ្ជាក់កំណើតនេះទៅតាមប្រជាច្បាប់គេឲ្យយើងបង់10,000រៀលយើងយកតែ10,000រៀលទៅដល់មានហែកប្រកាន់ដៃមួយជូនគាត់បាទមិនមែនចេះតែនាំនារសេទៅហើយជាពីគាត់យក20,000 30,000អីចឹងអត់បានទេគឺប្រកាន់ដៃដែលយើងមានត្រាសញ្ញារបស់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហ្នឹងគឺគេកំណត់ឲ្យយក10,000គឺឲ្យគាត់បង់10,000ទៅបាទហើយសម្បត្តិមរណភាពក៏អញ្ចឹងដែរពេលស្លាប់ក្នុងរយៈកាល15ថ្ងៃក៏យើងអត់យកលុយគាត់ដែរគឺយើងចេញមកច្បាប់ដើមពាក្យថាមិនយកសហ៊ុយហ្នឹងគឺបានន័យថាមិនច្បាប់ដើមតែដល់គាត់ចម្លងចិត្តផ្សេងបាទតែបើគាត់ស្លាប់លើសពី15ថ្ងៃគេហៅថាគាត់ស្លាប់នៅក្នុងឆ្នាំបានយើងអាចជួយឲ្យគាត់បានកន្លែងខ្លះខ្ញុំឃើញការអនុវត្តនឹងដូចជាខកខកគ្នាមិនដឹងយ៉ាងម៉េចអញ្ចឹងលោកជំទប់លោកចៅសង្កាត់រងអាចតស៊ូមតិទៅលើបញ្ហានេះដើម្បីឲ្យលោកចៅសង្កាត់ឬលោកមេឃុំដតីទៀតនោះដែលគាត់ជួនកាលក៏អត់យល់រឿងនឹងគាត់គិតថាលើសតែពី15ថ្ងៃអ្នកស្លាប់នឹងមិនអាចចេញសម្បត្តិមរណភាពឲ្យបានទេគាត់នឹងទាមទារឲ្យយើងទៅសុំសាលក្រមពីតុលាការបាទអញ្ចឹងឲ្យគាត់មើលច្បាស់នៅក្នុងឯកសារច្បាប់គេបានចែងថាអ្នកដែលស្លាប់ចាប់ពីថ្ងៃស្លាប់ត្រឹម15ថ្ងៃរដ្ឋបាលគុំកាត់យើងគឺចេញសម្បត្តិមរណភាពឲ្យគាត់មួយសម្លឹកដែលឥតគិតថ្លៃតែបើគាត់យឺតយ៉ាវមិនបានមកចុះនៅក្នុង15ថ្ងៃទេអាច2ខែ3ខែឬអាចដល់ទៅ10ខែបាទយើងនៅតែចេញឲ្យគាត់ក្នុងលក្ខណៈជាសម្បត្តិមរណភាពដដែលប៉ុន្តែពេលនេះគាត់ត្រូវបង់3000រៀលបាទបង់3000រៀលតម្លៃសេវាគឺចឹងហើយអស់លោកលោកស្រីមើលមែនតើទៅនៅក្នុងគេសេរួយហើយប៉ុន្តែអ្នកខ្លះអត់ចាប់អារម្មណ៍ទេបាទបើលឺសួរថាលោកមិខុមឬក៏ស្មៀតហ្នឹងគាត់ថាអញ្ចឹងគាត់ថាអញ្ចឹងនៅឬមួយក៏ទុកឱកាសដល់ថាគេថាអញ្ចឹងដល់ពេលឯងទៅបាត់គេថាបើមកហើយធ្វើបានមកហើយជួយបានប៉ុន្តែគេក៏អត់ខុសច្បាប់ដែរប៉ុន្តែគេអាចអញ្ចឹងលើសពី15ថ្ងៃគេហៅថាស្លាប់នៅក្នុងឆ្នាំកុំឲ្យឆ្លងឆ្នាំឧទាហរណ៍គាត់ស្លាប់នៅថ្ងៃ2ខែកុម្ភៈឆ្នាំ2016
quạt ai vừa lột đầu mày sa môi khai tập phi cho năm bị quan đầu mồi à nắng cỏ hai ta sùng bớt mờ nặng thiết tay thở bong từ ba bay quan về ông hơi bà con ta đi cả hai tháng hơi nồng nàn bà sân về quạt xong đó ngày đi môi ngày đi phi cho năm bị quan đầu bờ khai môi anh em mình ai thở bàn đầm rồi nắng trời tại sông sa trong bị là ca nông mai này cho mà nắng chúc bà thằng ông đi ở phong đầm bay dương từ cuối to tung mặt tê từ lơ lại khai đại dương ấp chiêm bị khung ấp chiêm chân cùng cạp đâu bà cái lô miếng của chiêm bà rót con qua khát ai cả xa bà cầu than hay một đó chẹp vừa ao bà rứ bà kẹt vừa ao thế thì chiêm ấp tăng chiêm cầm rai nâng buộc về ai ca vừa từ cái đây cầm long cầm bớt cái chẹp cầm nai cầm bớt cầm long cầm bớt mờ nặng thiệp ní ban lấy thà tại phật bị nông chăn nam hái cứ chở long nơi là dọc bà dương mà dương lên chân bà nơi nông chăn nam dương ai cầm long nơi là thôn sừng cặp bà dương bàn ủa thì họ thằng quạt cát nơi nông ngày khai đó bà khai cùng bay khai cùng buôn chân chân ở toàn long đã bị quan đầm phớt quạt chở long nơi là thôn sừng cặp bà dương tại chắc là chăn nam bị quan đầm phớt quạt thở ca chở long sừng bớt cầm nát quạt thở ca chở long sừng bớt bạch chẹt cầm nát quạt thở tay chở long nơi là đại tư sá la đốc, tây ba ra tây ba nơi sá la đốc, chầm long nước mui sầm lấp, tại pram toàn địa gì, ở chỗ bạn dân men đã đau cua kia vô của man kia tiệp pi mơ này cái dân ở chỗ bạn tây chầm long mọc sầm lấp pram toàn địa, chầm long buôn sầm lấp pi mơ địa bằng đập bằng đất thay gan đại gia dân, tí pi lư pai nhà đào tây ba thiểm nạn đấy lư càng nghe là chỉ là lư ai cả sao tên sinh, và lư ai cả sao tên sinh nước miền tăng kỳ thầm ra là khung miền cà lụ tên đây thì góp bằng bắp ấy tên xên và lưu ca bằng chạy tìm lầm nơi lưu ca bằng chạy tìm lưu góp bằng rút ấy dân lạch ca dân và dân à ơn ý bên nơi nặng không dùng cách được chạy khám nhân tầm rơi ơi bằng tìm qua na chạy nhẹ kéo tí tầm lấy tìm qua ra tập ba để kia ảo dụng bằng tì và hồi thì hóa được chạy lụa đầy và tôi phải đọc mơn đồ la mà phải mơn đồ la cả đời miên cho bà phải đá ta ơi mình không chạy dùng cách ấy cầu xin miên không nắng tay gió đọc phía rơi nơi tầm lấy lụa pram phía rơi nơi tầm lấy lụa và lấy khắc nhằm phá lọc lưu sô kê thác bơm mà mớt đó mà rơi nhân tử ấp miên cho bà phẩm chạy thò mà đá nơi giả lạ khung khéo nhằm phá phía ảnh lạc ní cứ khéo ấp đá dơ lôi nhạc rộng mà rơi phẩm tôi phải đầy trong pram mơn đồ la cả đời nhân phua đơ lịch khắc lụa tinh cây xâm giá ấy nhân tử hết và chung quát ai ta cặp tê cầm sức ấy lớn khung mà bà thôi là phê giả đó khung mà ba năm nay à lấy cái quân bọc thắp ra tại bán khi vô một sọc sai làm bây ăn hoạt hơi bà dân ta vất tớ cả bọn quân bọc thắp ra cứ miền nó không cho bạc còn tới khi xử mẹp tự bọn quân bọc thắp ra xử mẹp cặp tê cầm sức thôi quân bọc thắp ra nó tự bọn nơi ai quân ba khai để nó bà buôn thế rồi nơi tầm lấy lụa nâng dân ai cho ba đấy thà cầm ai quát chạy tầm mình vô hay khi tia quát ô tô hoa ra quát lụa đầy bàn tìm mơ nửa lá khi tia quát bay rồi buôn rồi pram rồi tới hai cái phút quát hạ nâng giờ tập bằng quân ở đây cậu bằng tay nơi thân nặng không ọt miền đi ở chỗ bạc miền đi tái buôn phía rồi đi miền quân bạc thạp ra phải quân bạc thạp ra đấy cứ buôn phía rồi đấy cứ cái lái này dương tập bóng cứ nơi quân đa khẻ kê mân ạn ở nhà là dương tập bóng nơi quân đa sọc tế nơi phê thì dương ban bạc cam tay bóng quân nơi khẻ trong rùi hái bằng dương chông mà đo phùm bà vĩnh và hai bạn thì không chơi cùng cặp dưỡng thư lịch khách lụa tình một chút bình chú đã ở kế tê cầm sợ đời và chân nâu xe ba ra ba là khúc ấp băng là này và ấp miên tây dô xa y kì có thể vấn tài đại xa không bỏ dương đặt bay ở miên trầm nâu khoác đặt bay đọc rài thì vua dương mơ ta lơ xe ba và răng xe ba nâng kì nâu bình chạy ta lơ tầm lại ta lơ xe ba tên xe và chân cả nà xe ba tên xe nâng kì bình chạy thả ấy để chăm mình chăm bạch thông tông đại khéo tại vì rốt cũng ngọt lắm cứ dưỡng ai do bị quạt bàn đôi chìa được kháng chống ăn quạt ca lụa tinh lắm ai quạt bông thần lưỡi kia tầm lấy xe hoa gần và pram quân đi lên từ ông mà đã quạt lụa đây bàn đọc mơ nửa là dẫn khốn hay và càng đầy mũi ai quạt bằng pram quân nó chỉ thạm ca cho rọt dẫn đó và mình mũi thịa rơi rồi có một mơ đọc mà rơi một mơ đọc pram rơi thì ọt thì miên cô ca như sẽ bạp thế này và không dùng cát na con vừa lúc quạt không ra quạt bao chia rõ ràng và mỗi tiết đôi chia để khất và chạm tin làm nơi chân và dương nơi vô ta tam tầm lấy sẽ qua bỏ rõ tầm non chân và làm quan anh chân dương ai quạt bằng là phần năm thứ hơi ai quạt tới thứ ở mình làm bại gì thế hãy cáp đo sẽ qua đấy cứ nghe và nơi quê để con mà chu dương
chưa dừng mưa khơi cho ai xa bà con chậm thở hái ấp du đi thì nhảy khoa phải quạt tay liền tam bích thì ba ra cả ba đi cái ao dương là xa bay thế này bà bay thế này mình ao dương bị bay thế này bàn tay đây xa dương thử kết hà và chiếc rót cái khla quạt quạt thở ca thiệp nhẹ bà đôi quạt trong mò vùng quanh thì khăn và chạm đi làm nơi muối hơi hốt mà thứ quạt qua và nhắc chú nghe chữ ngư ấy chân tới thay được cái chân tới ấy dẫn và phê nó quát vào nhà và hãy dương tốc ấy quát bay ngay khi ngay ở mạch bàn chân phê nó dương thở tại rút ra phương ấy quát tư và hãy quát quán ạ bóng sở bà pram quán ấy nâng quát thân thiêng bàn thiêng tại đọc này tí bà này và lấy xong xong và phần chọc nơi cả bậc bằng hàng cho nên cùng hạ chung លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះ